Yeah, come on, my jeeper. The mic at that can't touch it, the mic. You put your chat out. Snap.អ្នកស្ដាប់គេថាកាវៃនៅពុនខ្ញុំឈួនលិលាអសនៃសរសៃកំណាប់មនោគមវិជ្ជាមើលពេលវេលាដែលលឿនស្លោយគ្មានអ្នកណាកំណត់ហើយបញ្ហាជាតែបន្តកើតឡើងមិនចេញបញ្ចប់សិសន្លំមួយរយៈសង្ឃឹមតែវាយស្រួលប៉ុន្តែមិនណាចិត្តបិសាខ្ញុំកំពុងពពួលបិទភ្នែកដេញមិនលក់យកភួយទទួលភ្នាក់ឡើងស្រែកចុយពីពុំលោកទាំងមូលអវិជ្ជមាននៅក្នុងជីវិតដែលអត់ចលនាមានអារម្មណ៍អវាយមុខប្រព្រឹត្តដោយចេតនាធុញទ្រាន់នឹងជីវិតរៀងរាល់សប្តាហ៍7ថ្ងៃមួយអាទិត្យកាជះលុយដុល្លារអន្ទាំងសាខ្ញុំចង់ទៅឈានជើងរុនទៅវាឆ្ងាយទីវាលដាច់សញ្ញាពីគេមិនតែពីរឿងសប្បាយមិនចង់ស្ដាយកាត់សំណត់ជីវិតដែលនៅសេសសល់ច្បោកច្បោកបន្តពីមកពីបាក់នឹងដកយកខ្យល់អោកែលឺខ្ញុំនិយាយរេពីព័ត៌មានស្ថានភាពជីវិតខ្ញុំដូចស្ថានភាពជីវិតគេជីវិតយ៉ាងណាចោលចូលមកលេងមួយនេះពេលធួធួវាជីវិតជីវិតជីវិតយ៉ាងណាចោលចូលមកលេងមួយនេះឯចូលមកលេងមួយនេះពេលធួធួវាជីវិតជីវិតជីវិតយ៉ាងណាចោលចូលមកលេងមួយនេះដែលមានតែច្រើនមិនគ្រាន់ធ្វើឲ្យវង្វេងដូចជាក្មៃរស់នៅក្នុងប្រព័ន្ធរីឯកំបាំងដែលខ្ញុំមានគឺតែជំរឿននឹងអ្នកណាទៅជាមនុស្សមួយប្រភេទនៃមិត្តរុកក៏សប្រាគ្មានស្នេហ៍គ្មានមិនគ្មានសេចក្តីមេត្តាបើគ្មានសិទ្ធិគ្មានជីវិតគ្មានករុណាទីពរនាជាពុស្ដាឬខ្ញុំនិយាយអ្នកកំខឹងជាសិនខ្ញុំព្រះសាខ្ញុំស្នាមិនបាក់ខ្ញុំមិនដឹងរើបំរាស់ពិភពជាជនពីកុំមីចៅគ្រប់រូបទ្រង់ត្រាយតែសម្រាប់កម្ពុជាមែនគ្រប់រូបស្វារដៃមិននឹងនោះដល់មកដើមយើងមកជួបវត្តដៃមកខាងតាំងមុនចប់វិជ្ជាមកខាងធ្លាក់នៅរស់លើផ្ដាញ់ចុងក្រោយពេលសន្តិសីអង្គុយសម្លឹងមើលលបងលេងឆ្នាំកវីខ្ញុំថាលើផ្ដាញ់ចុងក្រោយពេលសន្តិសីអង្គុយសម្លឹងមើលលបងលេងឆ្នាំកវីជីវិតយើងឆាចោលយើងវិនិច្ឆ័យតាមទៅចិនស្រឡាញ់ខ្ញុំអស់ពីបេដងបើសិនជាស្អប់ឲ្យអស់ពីក្តិតមួយជីវិតមិនទាំងអស់គ្នាដែលជានាងតែតោចូលមកជិតជិះចូលមកណែបន្តពួកយើងឆាចោលអ្នករាល់គ្នាខ្ញុំមិនមានលវិជាដុំកំភួនមានតែវាជារដ្ឋភាសាដែលនៅពុនជាភាជួននេះជាចំណេះលើស្មារតីផ្នែកព្រលឹងនិងវិញ្ញាណចាប់តាំងពីពេលនេះតទៅមុខពួកយើងនឹងឈប់ស្រែកឃ្លានឈប់ពិបាកឈប់កំសាឈប់ពួកគេបំពេញឈប់អង្គុយយល់សពទៅថ្ងៃឈប់ងាងឆ្នាំហើយពួកអាក្មេងខ្មាំងឯចង់ធ្វើលវិធ្វើមុខដូចអស់សង្ឃឹមមិនដឹងវាគិតពីស្អីភាពលំបាកសុទ្ធតែកុំមួយចង់មួយណាមកធ្លាប់មានរួចជាជួចចប់សន្និមត់តែពីបេដងពីពូវៀនបើចង់មានឯខំវៀនខំធ្វើការកុំពុះភ្លើងចាំងចាំងគាត់និយាយមកពីពួកគាត់ពួកកែធ្វើយងបបពិសោធន៍ទាំងនេះបង្ហាត់ដល់ខ្មែរគ្រប់ចំនួនជាពិសេសដល់ពួកអាក្មេងដែលវាកាមិនទាន់ជីវិតនឹងឆាចោលណាមួយនេះឯចូលមកណែងមួយនេះពេលធួធួវិជ្ជាជីវិតជាវិជ្ជាឆាចោលចូលទៅណាមួយនេះឯចូលមកណែងមួយនេះពេលធួធួវិជ្ជាជីវិតជាវិជ្ជាឆាចោលចូលទៅណាមួយនេះឯចូលមកណែងមួយនេះពេលធួធួវិជ្ជាជីវិតជាវិជ្ជាឆាចោលចូលទៅណាមួយនេះឯចូលមកណែងមួយនេះពេលធួធួវិជ្ជាជីវិតជាវិជ្ជាឆាចោលចូលទៅណាមួយនេះឯចូលមកណែងមួយនេះពេលធួធួវិជ្ជាជីវិតជាវិជ្ជាឆាចោលសុខជាសម្លេងនេះជូនទៅដល់មិត្តមួយចំនួនដែលគាត់ថាគាត់ចង់ឆាចោលមួយយប់ដូចជាខ្មែរសូរជាចូលខេមបូមែនប្រុសឡា